នេះសួស្តីបងប្អូនទាំងអស់គ្នាហើយអ៊ំពូមីងទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំអត់បានថតកន្លែងតកួនផ្ទាល់បងប្អូនបេះមកក្បែរផ្ទះថតកន្លែងបន្លែធម្មជាតិក្រូចធម្មជាតិអីចឹងបងប្អូនមើលប្លែកពីមុនអីចឹងបងប្អូនកាលពីមុនខ្ញុំថតពីច្រើនកន្លែងតកួនអីចឹងទៅទៅពេលថ្ងៃនេះប្រើក្មេងៗមកបេះវាដាក់ចំកន្លែងក្រូចផ្ទះហ្នឹងទៅពេលចឹងទៅខ្ញុំក៏ខ្ជិលយកទៅផ្ទះខ្ញុំថតកន្លែងដើមក្រូចដើមខ្នុរឲ្យបងប្អូនមើលរបៀបដើមឈើធម្មជាតិអីចឹងទៅបងប្អូនហើយសម្រាប់បងប្អូនដែលគាត់អាសា comment សួរថាខ្ញុំនៅស្រុកណានៅខេត្តណាឥឡូវខ្ញុំមកប្រាប់បងប្អូនដែលបងប្អូនខ្ញុំនៅស្រុកស្អាងខេត្តកណ្ដាលហើយកន្លែងខ្ញុំរស់នៅរាល់ថ្ងៃនៅវត្តពោព្រៃឆ្លែងនៅចិត្តខាងប្រាសាទបងប្អូនហើយបងប្អូនចង់មកអីមកភ្លាមភ្លាមមកព្រោះដោយសារឥឡូវទឹកវារៀងស្រក់គួនវាអត់សូវថ្លោះថ្លោះហើយវាអត់សូវស្រោខ្ចីនេះបងប្អូន បច្ចាគៀគាត់មើលបន្តិចនេះបងប្អូនតកួនវាត្រួយវាដើមត្រួយវារៀងថាអត់សូវធំណាវារៀងស្មាលស្មាលវាអត់សូវល្អដោយអាការទឹកចូលថ្មីថ្មីហើយជ្រលក់ទឹកភ្លាមភ្លាមវាខ្ចីខ្លាំងណាអានេះវាខ្ចីដែរគ្រាន់ថាបងប្អូនវាអត់ដើមថ្លោសទេព្រោះដោយសារវាឡើងឡើងវែងឡើងខ្ពស់ហើយហើយឥឡូវវាមកស្រកវិញទៅពេលវាស្រកវិញវាវាថាដើមវាល្អិតល្អិតអីចឹងបងប្អូនហើយសម្រាប់បងប្អូនដែលគាត់ត្រូវការយកតកួនទៅធ្វើពូជអីបងប្អូនមកបានមកឥឡូ នឹង វ បងប្អូនត្រូវការពូមកយកមក បេះមកដោយសារខ្ញុំត្រូវការកាប់វាចោលបងប្អូនដោយសារយើងនៅទុកអញ្ចឹងទៀតវាអត់សូវខ្ចីទេព្រោះថាយើងអត់មានប្រើអីជីប្រើថ្នាំអីទេបងប្អូនយើងធម្មជាតិសុទ្ធហ្មង ឥឡូវបងប្អូនក៏ comment ច្រើនហើយក៏សួរថានៅទីតាំងឯណាប្រកាសច្បាស់ច្បាស់មើល ប លើ ងប្អូនឥឡូវខ្ញុំសូមបញ្ជាក់អំសាទៀតបងប្អូនខ្ញុំនៅស្រុកស្អាងខេត្តកណ្ដាលហើយកន្លែងខ្ញុំរស់នៅរាល់ថ្ងៃនៅចិត្តវត្តពោព្រែកឆ្លែងហើយខាងផ្លូវទៅប្រាសាទនៅចិត្តក្បែរក្បែរហ្នឹងបងប្អូនហើយចង់មកត្រូវការយកតកួនធ្វើពូជអីត្រូវការអីនេះបងប្អូន chat មកព្រោះខ្ញុំអត់បានដាក់លេខទូរស័ព្ទជាប់នៅវាថាហើយប្រាប់លេខទូរស័ព្ទបងប្អូនខ្លាចក្រុមហ៊ុនចាប់ទៅខ្ញុំផុសទៅអត់សូវមានអ្នកមើលអញ្ចឹងទៅហើយខ្ញុំអត់បានឲ្យលេខបងប្អូនអីសូមកុំប្រកាន់អីដោយសារខ្លាចក្រុមហ៊ុនគេចាប់ទៅខ្ញុំផុសទៅបងប្អូនក៏មើលទៅអត់ថាមើលអត់ឃើញគ្រប់គ្នាអញ្ចឹងមើលអត់អស់គ្នាបងប្អូនហើយទៅពេលអឺចឹងទៅបងប្អូនចង់មកបងប្អូន chat មកហើយខ្ញុំប្រាប់កន្លែងបងប្អូនមកឆូតហើយឥឡូវអត់សូវមានល្អដោយសារទឹកវាស្រក់ខ្លាំងអីចឹងបងប្អូនហើយបើថាធ្វើពូជមិនបាច់ចាំយកត្រួយអីទេច្រូតទាំងគល់ទាំងអីយកដល់ដោតជាប់ដីវាដុះមកបែកមេសាខាយើងបញ្ចូលទឹកវាទៅវាឡើងត្រួយឡើងខ្ចីហើយវាមិនបាច់ចាំអីអីទាំងអស់យើងថាបញ្ចូលទឹកទៅវាល្អហើយបងប្អូនដើមវាអត់ត្រួយក៏យើងអាចយកទៅដាំបានដែរហ្នឹងបងប្អូនអើយបោះចោលតាដីអត់មានទឹកហ្នឹងក៏វាអាចរស់បានដែរវាស្រួលដាំណាអត់មានពិបាកអីព្រោះថាតកួនខ្មែរយើងធម្មជាតិហ្នឹងស្រួលដាំជាទីបំផុតអត់មានពិបាកអីបាញ់ឆ្នាំដាក់ជីអត់ទេបងប្អូនអត់តែមានទឹកផុកបាក់បាក់យីថារស់ឲ្យល្អខ្លាំងហ្មងបងប្អូនហើយបងប្អូនអើយនិយាយរួមទៅខ្ញុំនិយាយរបៀបថាមិនសូវសមរម្យខុសស្គរអីសូមកុំប្រកែប្រកាន់ទេបងប្អូនហើយចុងក្រោយនេះខ្ញុំសូមអរគុណបងប្អូនដែលធ្លាប់តាម comment មើលវីដេអូខ្ញុំរហូតអរគុណច្រើនបងប្អូនដែលគាត់ធ្លាប់តាមដានហើយតាម comment អញ្ចឹងណា កងធัวបន្លែធម្មជាតិរបស់យើង ធម្មជាតិអីចឹងទៅហើយខ្ញុំក៏អរគុណច្រើនហើយសូមជូនពរឲ្យបងប្អូនជួបតែសុខកុំឲ្យមានទុក្ខឲ្យមានអាយុវែងទាំងអស់គ្នារកលុយឲ្យបានច្រើនច្រើនហើយកុំឲ្យមានជំងឺបៀតបៀនហើយវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណច្រើន។